តួនាទីរបស់ដើមឈើវាមានច្រើនដែរទី1ពេលណាដែលយើងមានដើមឈើច្រើនមានន័យថាម៉េចមានន័យថាវាជួយក្របដីរបស់យើងកាត់បន្ថយរំហួតយើងអាចទៅមើលវាស្រែយើងកាលពេលអត់ដើមឈើពេលខែប្រាំងមកដីប្រេះកាហែងដោយសារវាហួតទឹកអស់បាទអញ្ចឹងពេលដែលតំបន់ដែលមានដើមឈើគឺដីរបស់យើងវាមិនសូវហួតហែងទេដោយសារតែអារំហួតហ្នឹងវាតិចអាហ្នឹងទី1គឺតួនាទីដែលព្រៃឈើជួយមានន័យថាបើកាលណាទឹកវាហួតពីដីតិចមានន័យថាទឹកក្រោមដីយើងក៏អត់បាត់បង់ដែរ បាទ បាទវាជួយប្រាសាទមួយផ្ទាល់ទី2យើងរស់នៅតំបន់មួយរវាងទន្លេសាបភ្នំគូលែនអញ្ចឹងខ្យល់ដែលវាអាចកើតមានអាខ្យល់កន្ត្រាក់ខ្យល់អីហ្នឹងដែលយើងឥឡូវយើងកាន់តែឃើញច្រើនទៅច្រើនទៅហ្នឹងគឺនៅពេលដែលមានដើមឈើខ្យល់ហ្នឹងវាមកវាជួយកាត់បន្ថយហើយមានន័យថាប្រាសាទរបស់យើងយើងសង់យើងដឹងហើយយើងថាយើងយកថ្មយកបន្ទប់បន្ទប់លើគ្នាបើខ្យល់មកមកទំហឹងគឺមានន័យថាថ្មហ្នឹងវាត្រូវនឹងធ្លាក់ត្រូវនឹងលើកចេញមកបានដែរតទៅពេលមានកម្របព្រៃឈើអញ្ចឹងទៅវាកាត់បន្ថយល្បឿនខ្យល់ចង់ខ្លាំងមិនក៏ដោយក៏មកដល់ហ្នឹងវាកាត់បន្ថយវាអាចដួលដើមឈើមុនតែវាមិនប៉ះពាល់ដល់ប្រាសាទយើងអានេះគឺជាផលប្រយោជន៍ទី2ទី3យើងឃើញថាប្រាសាទយើងពីថ្មហើយយើងជាតំបន់មួយដែលមាន6ខែភ្លៀង6ខែអត់ភ្លៀងអញ្ចឹងបើយើងគិតមើលមែនទែនតំបន់សៀមរាបយើងតាមការវាស់ស្ទង់របស់យើងគឺនៅម៉ោង5ម៉ោង6ព្រឹកដែលមុននឹងថ្ងៃរះហ្នឹងវាអាចចុះរហូតទៅដល់ខ្ញុំអត់និយាយពីខែត្រជាក់ខែ11ខែ12ទេគឺវាអាចចុះរហូតទៅដល់26 27ដឺក្រេពេលព្រឹកដល់តែពេលពេលថ្ងៃរសៀលម៉ោង3ម៉ោង4រសៀលនៅពេលដែលថ្ងៃចិត្តថយកម្លាំងមែនតើណាកម្ដៅនោះវាកើនឡើងនៅថ្មវាអាចរហូតទៅដល់70 80ដឺក្រេទៅតាមថ្មប្រាសាទអញ្ចឹងបើយើងមើលគឺវាមានកម្រិតនៃបំរែបំរួលអាកម្ដៅនោះវាធំ បាទ អញ្ចឹងថ្មវាអាចផ្ទាត់បើសិនជាក្នុងករណីដែលយើងដាំដើមឈើជុំវិញច្រើនទៅដើមឈើហ្នឹងក៏វាជួយបំភាយទឹកនៅក្នុងអាកាសវាធ្វើឲ្យនៅក្នុងអាកាសទោះបីជាសីតុណ្ហភាពនៅខាងក្រៅវាកើនឡើងក៏ប៉ុន្តែអាសំណើមហ្នឹងវាជួយឲ្យអាសីតុណ្ហភាពដែលទៅប៉ះនឹងថ្មហ្នឹងវាកាត់បន្ថយអញ្ចឹងមានន័យថាថ្មយើងវាសមត្ថភាពដែរវាអត់សូវរីករួមខ្លាំងពេកនេះគឺជាផលប្រយោជន៍រុក្ខជាតិរបស់យើងទី3។